ហ្នឹងហើយនេះថ្មសំលៀងជ្រូកព្រៃសាច់ចាស់ល្អហើយមានដោះនឹងពួនខាងក្នុងហ្នឹងហើយប្រវែងបាល់ហ៊ុនដោះនឹងពួនដល់ពីរហ្នឹងហើយសាច់ចាស់ល្អគូប្រវែងដល់តែ7ហ៊ុនហ្នឹងហើយខ្នាតធំហ្នឹងហើយនេះថ្មសំលៀងជ្រូកព្រៃសាច់ចាស់ល្អហើយមានដោះនឹងពួនខាងក្នុងហ្នឹងហើយប្រវែងបាល់ហ៊ុនដល់ពួនដល់ពីរហ្នឹងហើយសាច់ចាស់ល្អប្រវែងដល់7ហ៊ុនហ្នឹងហើយខ្នាតធំ